ាន់ស្ដាប់ការពីវគ្គមុនចាប់ពីយើងធ្វើការ live មកនៅក្នុង page ABC FB ដែរហើយនឹងធ្វើការផ្សាយក្នុង Visual ABC ដែលយើងធ្វើការ live ពាក់ព័ន្ធនឹងរឿងបងស្រីដែលគាត់អញ្ជើញមកដល់ Visual ABC ដែលគាត់ប្រាប់ថាបញ្ហាគឺត្រង់ថាប្តីរបស់គាត់នឹងគឺមានស្រីផ្សេងតែគាត់មិនអាចទៅរករឿងគេបានដោយសារគាត់អត់មានតែស៊ីវិលតែគាត់មានកូនដល់តែ2នាក់ហើយកូនម្នាក់នឹងគឺអាយុ13ឆ្នាំហើយម្នាក់ទៀតអាយុប៉ុន្មានបង11ឆ្នាំចាធំធំអស់ហើយស្រីមួយប្រុសមួយស្រីមួយប្រុសមួយហាក់គាត់ត្រូវទ្រាំឲ្យប្តីរបស់គាត់នឹងវាយធ្វើបាបគាត់បើតាមដែលគាត់និយាយមកណាមានស្លាកស្នាមមានលពុះអីផ្សេងផ្សេងមកទៀតតែឥឡូវហ្នឹងគឺអ្វីដែលគាត់មកដល់ Visual ABC គឺគាត់មានចង់រករឿងអីទៅលើប្តីគាត់ទេអត់មានចង់មកប្តឹងពីបាត់ការវាយតបអីមិនអញ្ចឹងបងណាសំខាន់ហ្នឹងគឺចង់មកដើម្បីដោះស្រាយបញ្ហាបញ្ចប់រឿងតែប៉ុណ្ណោះចាហើយមូលហេតុដែលបងអញ្ជើញមកដល់ Visual ABC គឺដោយសារតែគាត់អត់ព្រមនិយាយមួយបងមែននេះបងចាគាត់និយាយទៅគាត់យកតែគាត់ឈ្នះគាត់យកតែគាត់ត្រូវគាត់ថាខ្ញុំឈួតចាគាត់អត់មានដោះស្រាយឲ្យខ្ញុំទេគាត់ធ្វើខ្ញុំឆ្អែតហ្មងខ្ញុំពិបាកណាស់ខ្ញុំសូមប្រាប់បងប្អូនទាំងអស់ថាខ្ញុំពិបាកណាខ្ញុំនិយាយមែនខ្ញុំឲ្យគាត់មកដោះស្រាយមួយខ្ញុំថាខ្ញុំនឹងពិបាកឲ្យគាត់មកនិយាយមួយខ្ញុំមកថារឿងនឹងវាត្រូវធ្វើຫມិច្ចខ្ញុំសុខចិត្តខ្ញុំទ្រាំទៅរងថ្ងៃខ្ញុំអាណិតកូនធ្វើຫມិច្ចទេខ្ញុំហៅគាត់មកនិយាយមកគាត់អត់មកទៀតចាអញ្ញមធ្វើមិនឥឡូវនេះមានខ្ញុំដាច់ចិត្តមកប៉ុស ABC ដើម្បីឲ្យប៉ុស ABC ដំណោះស្រាយឲ្យខ្ញុំអាឡាព្រះមនេះស្ដាប់ដូចច្បាប់និយាយមកនឹងសន្យាជូនព្រះមិត្តជាងហ្នឹងហើយព្រះមិត្តទាំងអស់គ្នាដែលកំពុងតាមស្ដាប់ជួយចុច Share វីដេអូនេះផងចាំដឹងថាព្រះមិត្តយើងព្រោះអ្នកដែលគាត់ទស្សនាមុនហ្នឹងក៏វាយ៉ាងច្រើនដែរអញ្ចឹងចាំដឹងថាអ្នកដែលគាត់ទស្សនាមុនក៏បានចូលមកវិញនៅអញ្ចឹងណាខ្លាចគាត់ដាច់សាច់រឿងព្រោះគាត់ក៏ចង់ដឹងម្នាក់ចូលមក Comment គ្រប់គ្នាអញ្ចឹងឥឡូវយើងចូលទៅរឿងរ៉ាវរបស់យើងបន្តទៀតដោយដោយការសន្យាពីវគ្គមុនគឺចាំនឹងសុំលេខទូរស័ព្ទដើម្បីតំណែងតកាន់ស្វាមីរបស់គាត់ដើម្បីបានអ្នកទាំងពីរនិយាយគ្នាហើយទូនីតិរបស់ ABC មិនមែនទៅចាក់រុករอរឿងឬក៏ឲ្យក្រុមគ្រួសាររបស់គេមានថាបានឆ្លោះគ្នាអីទេព្រះមិត្តគាត់ថាដោយបងគាត់និយាយមកមុនហ្នឹងអញ្ចឹងគាត់ថាលើកណាក៏ដោយឲ្យតែគាត់សុំនិយាយជាមួយស្វាមីគាត់គឺនិយាយអត់ដែរបានយ៉ាងម៉េចប្តីគាត់អត់ព្រមនិយាយជាមួយគាត់យ៉ាងម៉េចចា៎ហើយដោះស្រាយបញ្ហាអត់ដែរបានសម្រេចដែរអត់ដែរបានសម្រេចទេព្រោះប្តីមិនព្រមនិយាយជាមួយដាច់ខាត់ឲ្យតែនិយាយជាមួយគាត់គឺឆ្លោះហើយវាយគាត់ដែរមិនអញ្ចឹងមែនទេបងអញ្ចឹងឥឡូវយើងតំណាក់តំណងគាត់តាមទូរស័ព្ទក្រែងលោគាត់អាចនិយាយបាននៅពេលដែលមានប្រិមិត្ត ABC និង ABC នៅនឹងចា៎ឥឡូវយើងតេតគាត់តែម្ដងតែមិនអ្នកស្ដាប់ចាំដឹងថាចាំមកផ្លែតណាដឹងគាត់ព្រមលើកអត់ទេតែសូមចាំតិចសិនចាប់ប្រិមិត្តកំពុងស្ដាប់ ABC 107.5 FM ឥឡូវចូលហើយចាំទៅចា៎លឺអីលឺអីលឺទឺតចាលឺនៅក្នុងរថយន្តណាដល់ទៅលឺនៅក្នុងរថយន្តអត់លឺអីណោះចាក្នុង live លឺច្បាស់ហេព្រះមេនស្ដាប់ចាអញ្ចឹងយើងចាប់ផ្ដើមតំណែងទៅកាន់គាត់តែម្ដងដើម្បីបានសួរនាំព័ត៌មានជូនទៅដល់ប្រពន្ធរបស់គាត់អបងចង់ឲ្យបងមានអីត្រូវជួយគាត់បងនិយាយចេញមកអស់មែនណាបងតែបងអញនិយាយសួរសួរមួយគាត់ណាចាអាឡូជំរាបសួរបងឈ្មោះអីឈុនលៀងជំរាបសួរបងឈុនលៀងមែនបងចាបងសំតោខ្ញុំតាក់ទងពីខាង Visual ABC ហ៎បងចាបងឈុនលៀងខ្ញុំខាងតំណាក់តំណងពីខាង Visual ABC ទៅហ៎បងចាអឺអត់សិនមានសេវាស្មាតអាឡូបងឈុនលៀងចាបាទមានអីហ៎ចាបងហ្នឹងឯងខ្ញុំតំណាក់តំណងពីខាង Visual ABC បងចាខាង ABC ហ៎បងចាបងសំតោសំរំខានបងបន្តិចដោយសារតែមានបងស្រីម្នាក់គាត់អញ្ជើញមកដល់ Visual ABC ហើយគាត់ប្រាប់ថាគាត់ជាភរិយារបស់បងហ៎បងចាហើយគាត់ប្រាប់ថាដែលគាត់មកដល់ Visual ABC ហ្នឹងគឺដោយសារតែគាត់ចង់តំណាក់តំណងជាមួយបងដើម្បីរកដំណោះស្រាយដើម្បីបញ្ចប់បញ្ហាពាក់ព័ន្ធនឹងក្រុមគ្រួសាររបស់បងប៉ុន្តែគាត់អត់អាចសុំនិយាយជាមួយបងដែលផ្ទាល់បានអញ្ចឹងតែគាត់មកដល់ Visual ABC ដើម្បី ABC ហ្នឹងជួយតំណាក់តំណងទៅបងដើម្បីដោះស្រាយបញ្ហាជាមួយគាត់អញ្ចឹងហ៎បង
ចាឥឡូវគាត់នៅនឹងបងអញ្ជើញឥឡូវបងបាទខ្ញុំចង់ឲ្យបងឯងនិយាយមួយខ្ញុំឲ្យច្បាស់ថារវាងម្នាក់នឹងហើយខ្ញុំបងឯងជ្រើសរើសយកពីណាគេណាគាត់យកទៅឡំកាត់ប៉ុតទីដៃបងបាទអត់ឯកបងនិយាយភាសាអញ្ចឹងបងឯងអត់មានសម្រួលមួយខ្ញុំទេបងឯងបងឯងអត់មានសម្រួលមួយខ្ញុំទេហឡូអឡូមកឯងមាននិយាយសម្រួលមួយខ្ញុំទេបងខ្ញុំអត់ចង់ឲ្យអញ្ចឹងទេខ្ញុំនិយាយមែនខ្ញុំអត់ចង់ឲ្យអឡូបាក់គេអត់ឡប់ក្នុងកន្លែងចឹងហើយមិនសោះមិនផងខ្ញុំគិតមើលខ្ញុំចំណើដៃខ្ញុំមករត់ទៅការជំនួយដៃខ្លួនមើលអត់ផងទេទៅគប់ចំណុចរបស់យើងទាំងអស់ដើម្បីវាទឹកភីរបស់យើងកន្លែងយើងនិយាយចេះតែយើងក៏ផងជួយហើយយើងនិយាយឲ្យខ្លីមកដល់កន្លែងកាត់មកបន្តិចមកមកមានពេញម្ដងទៅយើងបើទៅដាក់មេដៃប្រទេសប្រើទៅឲ្យបានណងឯបងកាប់គាត់គាត់ចែកគាត់ចង់និយាយជាមួយបងហ្នឹងបើតាមខ្ញុំសួរនោមគាត់ខាងក្រៅទេណាបងខ្ញុំសួរទៅគាត់ថាគាត់ចង់និយាយជាមួយបងដើម្បីឲ្យបញ្ហាគ្រួសារហ្នឹងវាបានចប់កាប់គាត់ស្រឡាញ់បងគាត់ចង់រស់នៅជាមួយបងជាប្តីប្រពន្ធនឹងគ្នាឲ្យដូចពីមុនដែលធ្លាប់រស់នៅមួយគ្នាអញ្ចឹងប៉ុន្តែមករយៈក្រោយមកហ្នឹងខ្ញុំនិយាយតែគាត់ធ្វើឲ្យទៅឲ្យទៅឯងនៅផ្ទះក៏ដល់កន្លែងណាអីក៏អត់បានញ៉ាំរូបភាពមួយដែលឲ្យស្ងាត់ស្ងៀមតិចតែគាត់ស្ងៀមចេះគេដល់ស្ងាត់ស្ងៀមណាតែរូបភាពហ្នឹងខ្ញុំមកថាអីទេមិនចេះបានខ្ញុំមកចាក់តែគាត់ខ្ញុំតែប៉ះខ្ញុំបំងតែប៉ះរើយអើយអើយតែគាត់អត់ដែរស្ដាប់ភាសាយើងបានទេគាត់ចូលអាចម្លងតែទៅមកគាត់ទៅមកប្រាប់ផ្ទះមកដាក់យើងចង្ការឃើញរូបភាពផ្សេងផ្សេងតែគាត់មកដាក់យើងតែពេលអញ្ចឹងគាត់ថាឈានដល់ដាក់ការតែគាត់មកដល់ប៉ះជឹកហើយខ្ញុំមកវានេះប៉ះធ្វើនេះតែប៉ះទៅឲ្យវាលបៃទៅលបៃទៅយើងដែរគាត់ធ្វើហ្នឹងគាត់ធ្វើទៅលបៃហើយឥឡូវឲ្យគាត់ទៅទៅតាមកាត់ឡើយទៅទៅដៃឲ្យតើបានតែខ្ញុំមកទេតើកាយមកតែខ្វាត់ទេហើយតែមកចង់មកខ្លួនឯងខ្ញុំតោះគេចាំបានតែខ្ញុំថាគេមិនចឹងឲ្យខ្ញុំសំចាំចូលចាបងតែអញ្ចឹងដល់ពេលខ្ញុំសួរនំគាត់ទៅគាត់ប្រាប់ថាកាប៉ាត់គាត់មិនមកនឹងដើម្បីចង់ជួយយឹមទឹមទាលេងលះជាមួយបងអីទេគាត់ចង់ឲ្យខ្ញុំនិយាយគ្នានឹងគឺចង់សួរថាតើបងប៉ាត់ជាមានស្រីផ្សេងមួយទៀតម្នាក់ទៀតដែលមិនអាចរស់នៅជាមួយគាត់ដូចដើមជាស្វាមីភរិយានឹងគ្នាតែម្ដងឬយ៉ាងម៉េចបងមិនមែនទេមិនគិតមិនហ្នឹងឯងតាមប៉ាត់ទីមួយខ្ញុំយកចិត្តលក្ខណៈឯងឯងតែចាំព្រឹងព្រឹងនិយាយរឿងការទីលក្ខណៈខ្លួនខ្ញុំនិយាយថាវាມັນគឺជាចាំបាច់ខ្ញុំដុំអីតែបងនិយាយថាមិនចាំបាច់ទំនំហ្នឹងបងព្រឹងខ្ញុំគិតថាប្រពន្ធខ្ញុំគឺចាំបាច់ជាងចាំតែនិយាយថាទោះបីជាបងមានអ្នកណាក៏ដោយក៏បងនៅតែទុកប្រពន្ធកូនគឺជារឿងសំខាន់ជាងដែរបាទមកចាំខ្ញុំដែរគិតឲ្យខ្ញុំគិតប្រពន្ធខ្ញុំហ្នឹងគាត់ទីទីចាតែគាត់ធ្វើអ៊ីចឹងហើយក៏កាន់អំណាចគាត់មកគាត់មើលនឹងឆ្លុះកែគាត់ខ្ញុំមកចង់ឆ្លោះទេបងខ្ញុំចង់ហៅបងឯងមកសម្រួលខ្ញុំមកចង់មានការបែកបាក់គ្នាទេខ្ញុំមិនណិតកូនខ្ញុំឈឺចាក់ណាស់បងបងឯងក៏មានភាសាណាស់មួយខ្ញុំនិយាយមែនឈឺចាក់ណាស់ចាំស្ដាប់បងនិយាយចាំស្ដាប់បងនិយាយហ៎ហើយកុំប្រាលាក់មកហើយអត់ឈឺចាំខ្ញុំអត់ណែណែទេបងខ្ញុំអត់មានចង់ទេស្ដាប់បងនិយាយអត់ស្ដាប់ទេកុំមិនធ្វើមិនដែរចាឥឡូវបងភាសាបងព្រោះខ្ញុំស្ដាប់ភាគីខាងបងស្រីដែលជាភរិយារបស់បងហ្នឹងគឺរួចរាល់ហើយអញ្ចឹងឥឡូវខ្ញុំចង់ស្ដាប់បងនិយាយម្ដងដូចគ្នាដែរកុំឲ្យថាយើងស្ដាប់តែម្ខាងអញ្ចឹងហ៎បងប
បងតោម្ដាយវិញរបស់ខ្ញុំបងក៏គាត់ចឹងហើយខ្ញុំចេញពីផ្ទះចេញទីអីរបស់ហ្នឹងគាត់ខ្ញុំឲ្យខ្ញុំកាត់ចេញពីទៅព្រោះសារពីទៅព្រោះសារអត់ដាច់បោះហើយបងក៏គាត់ធ្វើផងមិនជាគាត់ឲ្យមកគាត់ផងតែខ្ញុំចឹងតែខ្ញុំអត់ខ្វល់ទេខ្ញុំចាប់តែចឹងតែខ្លួនទៅកូនបាទនេះខ្ញុំយកមកចឹងមិនហើយក៏បានអត់បញ្ហាសម្រាប់កូនទីនេះយកអត់មានបញ្ហាទេកូនខ្ញុំបន្លាញ់ហ្នឹងចុះបងឥឡូវខ្ញុំសុំសួរមកអញមួយម៉ាត់មើលថាហេតុអីបានជារឿងគ្រួសារមកអញទៅដល់ដំណាក់កាលហ្នឹងដោយសារមកអញមានស្រីហ្នឹងមែនមិនមែនទេរឿងនេះខ្ញុំតែថារឿងនេះវាអត់ចាំបាច់ទេខ្ញុំមកចុះដោយសារអីចុះបានតែសុកសុកឲ្យគាត់ទៅរករឿងឬមកគាត់ទៅបង្កឲ្យមានចំនួនដែលមកអញគិតថាគាត់ជាអ្នកបង្កឲ្យមានចំនួនអញ្ចឹងដោយសារអីគេបងហ្នឹងខ្ញុំសុំសួរទៅកោចាប់ជំនួយទៅគាត់ទៅមូលហេតុឯងបានទៅដល់ហើយមិនទៅជួយគេធ្វើស្បែកទៅហ្នឹងហើយហ្នឹងហើយហ្នឹងហើយត្រូវហើយគាត់និយាយថាបងអញអត់សូវចូលទេអត់ដែរមកខ្វាយខ្វល់មកគ្រួសារអញ្ចឹងខ្ញុំចង់សួរថាតាហេតុអីមិនវាចាញ់មិនអញ្ចឹងចំនួនមួយហ្នឹងបងចាប់ទៅសួរគាត់មកហើយបានទៅបងអញ្ចឹងឥឡូវខ្ញុំសួរគាត់ថាបងនៅហ្នឹងហើយបងចាំស្ដាប់បើសិនជាខុសបងជួយចូលមកដើម្បីឲ្យដឹងទៅសងខាងថាមូលហេតុអីពីដើមមកគាត់អត់ដែរចូលផ្ទះបងគាត់អត់ចូលផ្ទះគាត់អត់សូវខ្វល់ខ្វាយពីគ្រួសារមូលហេតុអីគាត់ឲ្យសួរបងឯងចង់និយាយទៅបញ្ហារឿងគ្រួសារខ្ញុំវាច្រើនខ្ញុំមិនអាចនិយាយចាញ់ហើយខ្ញុំអញ្ញាកដាទេព្រោះគាត់មានបញ្ហាមួយមីងខ្ញុំចាហើយដល់ពេលចឹងទៅខ្ញុំអញ្ញាកដាប្តីក៏ខ្ញុំទទួលយកមីងខ្ញុំនោះក៏ខ្ញុំទទួលយកដែរចឹងខ្ញុំប្រហែលអាកាត់ណាខ្ញុំហាមប្តីទៅខ្ញុំខុសខ្ញុំហាមមីងទៅខ្ញុំខុសខ្ញុំសុខចិត្តទ្រាំខ្លួនឯងដើម្បីកូនខ្ញុំអត់ចង់ឲ្យមានការបែកបាក់គ្នាទេខ្ញុំនិយាយមែនចាំមានតែពីដើមឡើងបញ្ហាដែលគាត់អត់ចូលផ្ទះពីដើមមកហ្នឹងគឺមិនតក់មិនដីសារគាត់មានស្រីនឹងទេមែនពីដើមមកភ្លាមដំបងនិយាយទៅពីដើមមកដំបងគឺមានពាក់ព័ន្ធដូចថាបកាយគ្នាមួយក្រុមគ្រួសារមួយម្ដាយមីងខ្ញុំអញ្ចឹងណានិយាយទៅអត់សូវត្រូវគ្នាដល់ពេលមកបច្ចុប្បន្ននេះដែលខ្ញុំដឹងគាត់មានតំណែងមួយមនុស្សស្រីហ្នឹងប៉ុន្តែគាត់អត់មានទទួលកំហុសថាគាត់តាក់ទងមួយម្នាក់ស្រីហ្នឹងខ្ញុំមកបងហើយនឹងស្វាមីបងរស់នៅផ្ទះមួយមីងមែនចាហេតុអីក៏មិនព្រមរើចេញពីផ្ទះមីងហ្នឹងទៅនិយាយទៅម្ដាយមីងខ្ញុំហ្នឹងគាត់អត់មានកូនទេគាត់សុំខ្ញុំពីម្ដាយខ្ញុំមកអញ្ចឹងគាត់សុំខ្ញុំពីម្ដាយខ្ញុំមកអញ្ចឹងព្រោះឯងគាត់ឃើញម្ដាយខ្ញុំហ្នឹងពិបាកចុះហេតុអីបានមានចំនួនមួយគ្នាដែលសារគាត់អត់ពេញចិត្តស្វាមីបងមែននិយាយទៅគាត់ពិបាកហ្មងគាត់ជាមនុស្សចាស់ម្នាក់គាត់ពិបាកគាត់និយាយច្រើនសុំបីតែខ្ញុំរស់នៅជាមួយគាត់ក៏ខ្ញុំពិបាកដែរហើយខ្ញុំហាមគាត់ខ្ញុំថាមីងើខ្ញុំសុំបងមីឯងកុំឲ្យមាត់កុំឲ្យមាត់កុំឲ្យកខ្ញុំបងខ្ញុំអត់ដឹងធ្វើម៉េចទេខ្ញុំអញ្ញាកដាទេប្តីក៏ខ្ញុំស្របមួយដែរខ្ញុំមិនមែនថាអត់ទេខ្ញុំពិបាកណាស់ហើយក៏ខ្ញុំអត់ចង់ឲ្យមកមានការបែកបាក់គ្នាដែរខ្ញុំនិយាយនេះនិយាយមែនខ្ញុំអត់ចង់ឲ្យមានការបែកបាក់និយាយជាមួយប្តីបងឯងអត់ខ្ញុំនិយាយទាំងអស់ខ្ញុំបងគាត់ខ្ញុំស្ពះគាត់ខ្ញុំថាបងអើយខ្ញុំអត់ចង់ត្រូវការអញ្ចឹងទេខ្ញុំចង់ត្រូវការគ្រួសារមួយដែលមានសេចក្តីសុខសុភមង្គលហេតុអីក៏ខ្ញុំពិបាកមែនខ្ញុំនិយាយមែនដល់ពេលខ្ញុំនិយាយទៅក៏អត់ស្ដាប់ខ្ញុំចាំឥឡូវបងប្រុសនេះនឹងដូចគ្នាដែរពេលដែលស្ដាប់ភរិយារបស់បងនិយាយអញ្ចឹងតើគ្រឿងនេះវាត្រូវហើយដែលធ្វើឲ្យវាមានបញ្ហាដល់នឹងវាមកពីអញ្ចឹងទៅបាទចំណុចមួយនេះបើខ្ញុំស្ដាប់ទៅគាត់មិនមែនជាអញ្ញាកថាទេអត់ទេខ្ញុំអញ្ញាកដាទេតែខ្ញុំចឹងគាត់មិនមកតែគាត់ឥឡូវស្ដាប់សោះប្តីបងគាត់គិតមិនពីព្រោះបងបងឯងនិយាយថាបងឯងហ្នឹងគឺបានឈាមធ្វើអញ្ញាកដាខ្ញុំពួកខ្ញុំស្ដាប់ហើយខ្ញុំយល់ពីបងឯងហើយតែឥឡូវខ្ញុំចង់ដឹងថាតើស្មាមីបងគិតចំពោះបងមិនដល់ពេលដែលមានរឿងចឹងកើតឡើងគាត់ឡើយបងអញ្ញាកដាទេគេបញ្ជាឲ្យមកធ្វើអីគាត់ធ្វើហ្នឹងនៅកន្លែងកាងខ្ញុំធ្វើការនោះនិយាយគួរសោះខ្ញុំតែទៅតែមេលើតែមកពីឈីរបស់ខ្ញុំអ่ะអត់អីមិនធ្វើអីស្គាល់ទេគាត់យ៉ាងឆ្នាំទៅគាត់គេទៅតែគាត់ទៅផ្ទះគាត់បញ្ជាចូលទៅក្នុងផ្ទះគាត់ឡើងបណ្ឌិតនៃធ្វើបាត់
គេតែម៉ែទៅទៅលេងក្មេងចាបងឥឡូវវាលំអត់ពេកអារឿងហ្នឹងគាត់ធ្វើអីគេខ្លះវាលំអត់ពេកខ្ញុំចង់សួរថាអញ្ចេះតើចំណុចណាមួយដែលធ្វើឲ្យបងមិនអាចទទួលយកអ្នកផ្ទះហ្នឹងហើយត្រូវឃ្លាតពីអ្នកផ្ទះហ្នឹងបានតើចំណុចណាមួយរឿងចំណុចដែលខ្ញុំមិនដឹងទទួលយករបស់ខាងម្ដាយមីងខ្ញុំខាងគាត់ខ្ញុំអត់មានតែខំប្រមោយថាធ្វើអីធ្វើរបស់ជាអាដល់អ្នកដទៃយកប្រលប់ទេថាការសម្បាក់ហ្នឹងតែគាត់ថ្ងៃណាមួយគាត់ចាក់អត់អើគេអើឯងខ្ញុំរឿងអីបងអើរឿងអីគាត់ថាបងឯងមានស្រីហ្នឹងមិនផ្អើលរឿងហ្នឹងឬក៏រឿងអីផ្សេងរឿងមានស្រីមានស្រីគឺចង្កាក់ថារឿងហ្នឹងដូចជាលក្ខណៈគាត់ដឹងតាំងពីយកជាង10ឆ្នាំមុនហ្នឹងបាទរឿងតែចប់មកចូលពីនេះខ្ញុំនិយាយទៅមានបញ្ហាដែលធ្វើឲ្យមីងគាត់ហ្នឹងគាត់ប្រាប់គាត់ឲ្យមកតាមរឿងរបស់ឯងគ្រប់ប្រភេទចឹងទៅមែនហ្នឹងមែនតាមគាត់គាត់ចំណុចសំខាន់បាទគាត់ស្បាត់ខ្ញុំលើខ្ញុំតែចំណុចគាត់ថាខ្ញុំមានស្រីចាប់តែមានស្រីក្នុងទៅរឿងស្រីខ្ញុំមានតែខ្ញុំនិយាយបាទថាយើងមានចាំចេះឥឡូវកាត់ប្រសាបងបន្តិចចោះរឿងអីដែលធ្វើឲ្យម្ដាយមីងរបស់គាត់ហ្នឹងណារញឲ្យគាត់ទៅរករឿងរបស់ឯងតែរឿងអីមានបញ្ហាអីគេមានន័យថារញឲ្យទៅរករឿងរឿងអីគេទៅរករឿងរឿងទ្រព្យសម្បត្តិរឿងអត់ដៃចូលផ្ទះរឿងអីឬមួយក៏មិនពេលទៅរករឿងរឿងរឿងអីដែលធ្វើឲ្យបងឯងខ្មាស់គេហ្នឹងតែពាក់ព័ន្ធកាក់លុយឲ្យហ្នឹងទៅអូលុយកាក់រឿងអីហ្នឹងទៅបងឯងអត់ដាឲ្យលុយប្រពន្ធទេបាទបងឯងដាលុយប្រពន្ធនេះឯងមិនគាត់ទៅរករឿងអញ្ចឹងអត់បងយកទៅអត់ដាហ្អឡូចង់សួរថាអញ្ចេះមកពីបងឯងវាយធ្វើបាបគាត់ឬមកពីបងឯងអត់ដាក់ឲ្យលុយគាត់ទេបានគាត់ទៅតាមរករឿងបងឯងគ្រប់បន្លែងអញ្ចឹងអឺចាអូតើហ្ឡូចាចាបងចាគេគេរៀនសងគេគេរៀនបាត់ទេហើយចាពេលយើងខ្ចីគេទៅលើតែទៅផងគេបាត់ទៅបាត់ហ្នឹងបាត់ហ្នឹងឡើងចាហើយខ្ញុំមានបណ្ដាខ្ញុំឲ្យតាមតាមគាត់ខ្ញុំមិនអាចឲ្យវត្តគេទៅឲ្យតែយកតែអ្វីដែលគេគេតែយកមិនស្គងគេហើយគេមិនដល់គេយើងហើយយើងទៅយកលុយគេទៅឲ្យគេទៅឲ្យគេបានអញ្ចឹងហើយក៏យើងមិនមិនផលបានទេបងអត់ទេខ្ញុំអត់យល់ទេឥឡូវខ្ញុំចង់យល់ហ្នឹងចង់យល់ខ្លាំងខាងចាអឺដែលធ្វើឲ្យមិញបងនិយាយថាខ្ញុំស្ដាប់បានហើយហេតុថាដែលធ្វើឲ្យបងឯងអត់ចូលផ្ទះអត់មកនៅជាមួយក្រុមគ្រួសារឲ្យកក់ក្ដៅដូចពីមុនបានគឺបងឯងក៏មានបញ្ហារបស់បងឯងដែរដែលសារតែមីងរបស់បងមីងរបស់ប្រពន្ធបងឯងគឺគាត់មកជ្រៀតជ្រែកគ្រួសារបងឯងត្រូវទេបងខ្ញុំនិយាយតែប្រពន្ធខ្ញុំតាមទឹកតែនោះឡើយហ្នឹងហើយហ្នឹងហើយឥឡូវខ្ញុំសួរបងឯងចាំបងឯងយល់បានអត់ចង់សួរថាការប៉ាត់មូលហេតុដែលធ្វើឲ្យបងឯងមិនអាចមកស្និទ្ធស្នាលជាមួយគ្រួសារបានហ្នឹងគឺដោយសារតែមីងរបស់ភរិយាបងអញ្ចឹងមែនទេមិនមែនគឺមិនមែនមកពីគាត់គឺមិនមែនមកដោយតែប្រពន្ធខ្ញុំធ្វើតាមគេរឿងបកស្រឡាញ់ខ្ញុំឯងសុំមិនធ្វើផងដាក់ផងគឺផងដែរអញ្ចឹងមកពីអីចឹងទីណាគាត់ធ្វើហើយហើយមកចាំបំផាំងទៅលឿនហ្នឹងអត់អូអត់ទេវិញឆ្ងាយសរុបសេចក្តីមកគឺសរុបសេចក្តីមកខ្ញុំសួរថាតើមូលហេតុអីដែលបងអាចអាចចូលទៅបាននិយាយខ្លីហ្មងអឺអឺអត់មានសេវាទៀតហ្ឡូចា៎និយាយទៅចេះក្រុមខាងខ្ញុំបើយើងនិយាយមកបងខាងខែសិនណាព្រោះយើងដល់ម៉ោងសម្រាប់អាយស្រុបសេចក្តីមកព្រះមេនេស្ដាប់ឥឡូវចេះចាប់មានវិធីមួយទៀតដើម្បីបញ្ចប់រឿងកុំឲ្យវាមានបញ្ហាទៅសរុបរួមមកគឺឈប់សុំអនុញ្ញាតពីព្រះមេនេស្ដាប់យកអញ្ចេះសិនណាដើម្បីគ្រាន់តែយើងថាយកមក LINE នេះគឺដោយសារឈប់អត់ដឹងថារឿងអីគេទេគាត់អញ្ជើញចូលមក LINE មិញឈប់អត់ដឹងថាបញ្ហាគឺអីទេតែបើចូលតើថាបាននិយាយពីបញ្ហាហើយយើងក៏រត់ដំណោះស្រាយទៅដោយតំណែងទៅស្វាមីរបស់គាត់តែក្រោយតំណែងទៅហើយមើលទៅក៏ដូចជាអត់ត្រូវគ្នាដែរអញ្ចឹងអ្វីដែលអាចទៅរួចមានវិធីមួយទៀតគឺឈប់នឹងតាក់តងទៅស្វាមីរបស់គាត់បន្ថែមខាងក្រៅដើម្បីសុំឲ្យស្វាមីរបស់គាត់អញ្ជើញមក ABC ហ្មងមកណាហើយនៅបងស្រីក៏នៅ ABC ដែរដើម្បីពួកគាត់និយាយគ្នាទៅពីព្រោះបងស្រីគាត់ថាគាត់តែនិយាយនៅផ្ទះនិយាយអត់ដែរបានតែគាត់ថាគាត់ទៀត
អញ្ចឹងឥឡូវមានតែសុំអញ្ជើញឲ្យប្តីគាត់មកវិស័យ ABC មកដើម្បីនិយាយហើយគាត់សួរគាត់ថាចុះមិនក៏មិនទៅប៉ោះប៉លីសនិយាយគ្នាគាត់ថាទៅប៉ោះប៉លីសក៏ប្តីគាត់មិនព្រមទៅដែរអញ្ចឹងឥឡូវមានតែអញ្ជើញស្វាមីរបស់គាត់តាមរយៈ on air ហ្មងមិនសិនជួបបានលឺឬយើងទំនាក់ទំនងទៅគាត់ដើម្បីឲ្យគាត់អញ្ជើញមកនិយាយជាមួយប្រពន្ធគាត់នៅ ABC មាន ABC ធ្វើជាគ្រួសារធ្វើជាអ្នកដឹងលឺតែយើងអត់មានសិទ្ធិកាត់ក្តីអីទេអញ្ចឹងមានតែប៉ុណ្្នឹងជូនប្រិមអ្នកស្ដាប់របស់យើងណាយើងដល់មកត្រូវសម្រាប់ហើយអរគុណចាគាត់ញាសូមអរគុណទៅកាន់ Pokery Space Day Love មហាព្រំ5ភេសជ្ជៈ Champion អាចទៅដល់កុលតសោយកុំហ្វឡុងរ៉ាហ្វអុយនៅអរគុណទៅកាន់ Internet Coffee យើងសូមធ្វើការសរុបមកសាទៅដល់កូនហ្វ្រង់បេបេដែលយើងធ្វើការសម្ភាសបងស្រីដែលអញ្ជើញមកដល់ Visual ABC តែម្ដងបញ្ហាក្រុមគ្រួសារសូមគាត់ដើម្បីទំនាក់ទំនងទៅស្វាមីគាត់និយាយគ្នាក្រោយទំនាក់ទំនងទៅហើយនៅតែអត់ដឹងរឿងអ្នកទាំងសងខាងទៀមទារកតែត្រូវប្រាប់ FM ស្រាប់លោកអ្នកដែលគាត់មានព័ត៌មានបន្តឬមួយក៏មានការជួបរួមការតាក់ទងមកបានលេខទូរស័ព្ទស្ដាប់ស្ដាប់ពី0710602310សូមអរគុណទៅកាន់ម្ចាស់អបឋមកម្មវិធីនៅក្នុងម៉ោងនេះផងដែរអរគុណទៅកាន់កុងហ្វ្លុងបរិក្ខារទូរស័ព្ទដែលឈានមកគេស្ដាប់5ស្ដាប់6777075ដេលលំហាព្រំ5ចាលោកអ្នកដែលគាត់ចង់ទិញដេកំភ្លេចដែរតាក់ទងទៅកាន់ដេលំហាព្រំ5គេមានបរិមាណផងដែរមិនចាំបាច់តាក់ទងចាមិនចាំបាច់ទៅមានលុយដុំហ្មងបានតែទិញបានគេមានបរិមាណជូនណាមាន 20% 40% 100% ផងដែរតាក់ទងទៅកាន់ដេលំហាព្រំ5ចា081កត់999អាសាជីរបស់ជំនួយគូកបាបង្កានការចងចាំរដ្ឋតិចបាននៅក្របបណ្ដាសាស្ថានស្របច្បាប់ទូតប្រទេសកម្ពុជារ៉ាហ្វអយធ្វើឲ្យម៉ាស៊ីនយានយន្តរបស់លោកអ្នកមានសន្ទុះនិងជួយកាត់បន្ថយការស៊ីសាំងបាន 20% 081 446666ច្បាប់មានសញ្ញាក្បាលក៏ ABC រត់ស្រុបប្រាប់បានយូរមកមកសារតដល់កូនហ្វ្រង់បៃបេជម្រើសល្អបំផុតសម្រាប់កូនរបស់លោកអ្នកសិតដល់809721 OVI ធានារ៉ាប់រងចាស់គឺផ្ដោតសំខាន់ទៅលើជនរងគ្រោះដែលគាត់ជួបកានឹងគុណអាចារ្យចោតែម្ដងអ្នកដែលគាត់ជិះម៉ូតូធ្វើការបង់នៅខាង OVI ធានារ៉ាប់រងត្រឹមតែ1ឆ្នាំ17ដុល្លារអ្នកដែលគាត់ជិះកង់3ណាអ្នកដែលគាត់មានកង់3គឺធ្វើការបង់រំលោះចាទៅបង់រំលោះគ្នាគ្នាចាបើគ្នាចាមិនមែនបង់រំលោះទេគឺធានារ៉ាប់រងចាសម្រាប់អ្នកដែលគាត់ម៉ូតូកង់3ដូចជាខាងបងបងដែលជិះអ្នកម៉ូតូកង់3អញ្ចឹងណាគឺបង់ធានារ៉ាប់រងតែកាន់ OVI ដើម្បីខ្លះទៅជាសមាជិកក្រន់តែបង់ក្នុងរយៈពេល1ឆ្នាំពេញអស់តែ20ដុល្លារប៉ុណ្ណោះលោកអ្នកនឹងខ្លះជាសមាជិករបស់ OVI បើសិនជាកាត់ករណីគ្រោះថ្នាក់នៅពេលណាគឺ OVI នឹងជាអ្នកចំណាយថ្លៃសេវាព្យាបាលជូនលោកអ្នកតាមដងសូមតំណាក់តំណងតែកាន់ខាងធានារ៉ាប់រង OVI ចាស18877ឬក៏ចូលទៅកាន់ទំព័រ Facebook ovi.cam ចាអរគុណអរគុណជាបន្តទៅកាន់ KK Fan Leasing PRC អានេះបានបងរំលោះចានេះបងរំលោះចាហ្នឹងហើយសម្រាប់អ្នកដែលគាត់ចង់ប្រកបមុខរបរថ្មីដូចជាចង់រត់ម៉ូតូកង់3ឬមួយអ្នកដែលគាត់ត្រូវការម៉ូតូដើម្បីជិះទៅធ្វើការឬអ្នកដែលគាត់ចង់បងរំលោះឡាននិងគ្រឿងចក្រកសិកម្មក៏ដូចជាគ្រឿងអេឡិចត្រូនិកគ្រប់ភេទអាចតំណាក់តំណងទៅកាន់ខាង KK Fan Leasing PRC សេវាកម្មបងរំលោះដែលល្អបំផុតដែលមានលក្ខខណ្ឌងាយស្រួលជាពិសេសអ្វីដែលសំខាន់ចំណុចពិសេសនោះគឺការប្រាក់ទាបណាប្រិមិត្តចាអាចតាក់ទងទៅកាន់ KK Fan Leasing PRC បាន0965786777 KK បងរំលោះគ្រប់យ៉ាងចាអរគុណច្រើនណាស់ប្រិមិត្តស្ដាប់